ជំរាបសួរបងប្អូនទាំងអស់គ្នាដោយសារតែថ្ងៃនេះជាថ្ងៃអាទិត្យធនាគារគេអត់ធ្វើការទេប្រហែលថ្ងៃនឹងងាកធនាគារធ្វើការមិនទាន់ចប់រួចរាល់ឥឡូវបងប្រុសនិងប្តីខ្ញុំនាំខ្ញុំទៅដើរលេងចាជាអាទេសភ្លើងចាអានេះផ្លូវក្រោមដីដែលយើងទៅទិញសំបុត្រអាទេសភ្លើងហ្នឹងចាជាអាទេសភ្លើងម្នាក់20រូពីចាបងប្អូនម្នាក់20រូពីក៏ទៅ100រូពីស្មើនឹង$1ហើយ20រូពីម្នាក់ស្មើនឹងប្រហែលបងប្អូនជួយគិតខ្ញុំណាហើយជួយខមមិនផងខ្ញុំនឹកអត់ឃើញទេនេះហើយនេះនាំគ្នាដើរទៅចាដើរចុះមកក្រោមដីហ្នឹងបងប្អូននេះឃើញទេបងប្អូនស្វាមីខ្ញុំកំពុងនាំខ្ញុំចុះទៅក្រោមដីទៅទិញអាទេសភ្លើងទៅទិញសំបុត្រអាទេសភ្លើងជាអាទេសភ្លើងម្នាក់20រូពីបងប្អូនអញ្ចឹងមកដល់ហើយណាបងប្អូនណាចាមកដល់ហើយកន្លែងទិញសំបុត្រអាទេសភ្លើងដោយសារមិញហ្នឹងប្តីខ្ញុំគាត់ពាក់អាវមកគាត់ច្រឡំពាក់អាវបោកមកហើយឲ្យចូលបន្ទប់ទឹកដូរអាវចេញខ្ញុំថាមិនទៅយកអាវខូចចឹងខ្ញុំដាក់អាវលើកៅអីគាត់ថាអើជើងដូរចេញឡើងច្រកទ្វារហ្នឹងតើតដាក់សបត់លើហ្នឹងបើវាបើកឲ្យបងប្អូនឃើញទេហើយខ្ញុំមកវល់ទៅថតហ្នឹងខ្ញុំអត់បានចូលទៅគេបិទទ្វារក្រឹបហើយចូលទៅអត់កើតអញ្ចឹងមានតែចាំចូលតាមក្រោយគេម្នាក់ទៀតហើយនេះបងប្រុសខ្ញុំថាធ្វើម៉េចទៅធ្វើម៉េចមកកើតដល់ពេលខ្ញុំគេបើកហើយទៅអត់កើតឥឡូវបងប្រុសខ្ញុំក៏ទៅតវ៉ាឲ្យខ្ញុំចេញគេថាចេញអត់កើតទេអញ្ចឹងចាំដើរតាមក្រោយម្នាក់ទៀតទៅអញ្ចឹងណាឥឡូវខ្ញុំចូលបានហើយនេះបងប្អូនអើយនេះគេឡើងទៅលើវិញព្រោះខ្ញុំដើរតាមក្រោយគេបើកអាសបត់ហ្នឹងទៅអាទ្វារហ្នឹងបើកខ្ញុំចុចរត់តាមគេបងប្អូនហើយបងប្អូនមនុស្សច្រើនណាមិនមនុស្សតិចទេណាហើយនេះអាទេសភ្លើងគេមិនទាន់ចេញគេនៅចាំមនុស្សណាបងប្អូនមើលប្រទេសគេហើយណាមិនមែនតែប្រទេសថៃណាឥណ្ឌាមនុស្សច្រើនជាងថៃឆ្ងាយបងប្អូនអើយឡងស្ទះឡងសិតតែមនុស្សហ្មងណាឥឡូវមកដល់កន្លែងគេដើរលេងហើយចាបងប្អូននេះគេហៅថាតំបន់ទេសចរ Knot Place ចា Knot Place របស់គេហ្នឹងណាគេមានលក់អីពីមុខហើយនៅក្នុងមាន library មានអីចឹងណាបងប្អូនណាចាហើយអាគារគេធ្វើអញ្ចឹងណាបងប្អូនចាហើយមើលទៅមានសារភាពមនុស្សចាបងប្អូនមានទាំងអ្នកទិញមានទាំងអ្នកលក់ណាបងប្អូនណាហើយអាគារគេធ្វើអញ្ចឹងណាបងប្អូនបែបហ្នឹងណាចាហើយកន្លែងទេសចរគេអញ្ចឹងការដែលខ្ញុំថតគ្រប់កន្លែងនេះគឺដើម្បីឲ្យបងប្អូនអ្នករស់ស៊ីក្នុងប្រទេសយើងចាចម្លងម៉ូដតាមគេអញ្ចឹងណាគ្រប់ដង្ហើមចេញកោតចូលរបស់ខ្ញុំគឺខ្ញុំគិតនឹកឃើញដល់តែប្រទេសខ្ញុំទេចង់តែឲ្យអភិវឌ្ឍដូចគេអញ្ចឹងណាតំបន់គេដើរលេងហើយប្រទេសនេះពេលមានដើមឈើដុះកន្លែងណាអញ្ចឹងអត់ដកចេញទេបងប្អូននៅលើអាគារក៏ដោយគេអត់ដកចេញដែរខ្លាំងរបស់គេហើយបើមានគម្រោងសាងសង់ផ្លូវអីចឹងណាបើមានដើមឈើដុះកណ្ដាលផ្លូវគេធ្វើវាងគេធ្វើផ្លូវវាងទៅដល់កន្លែងហ្នឹងគេវាងចេញអញ្ចឹងណាបងប្អូនហើយនេះមាន2អាគារមិនតែមួយអាគារណាដូចគ្នាអាគារដែលគេសាងសង់ហ្នឹងខាងនេះមានមួយខាងនោះមានមួយដូចគ្នាបងប្អូនអាគារដូចគ្នាតែម្ដងបងប្អូនចាហើយមានភ្ញៀវចាទេសចរច្រើនមានក្មេងៗសិស្សសាលាច្រើនចូលទៅមើលសភៅអីចឹងណាតាមធម្មតាខ្ញុំជាមនុស្សស្ងៀមស្ងាត់ទេចង់នៅតែផ្ទះហើយនេះស្រីស្អាតគេបងប្អូនចាជនជាតិឥណ្ឌាគេពាក់អាវវាលក្លៀកគេហ្នឹងអាវវែងគេហ្នឹងអាហ្នឹងហើយចាគេអ្នកស្រីស្អាតស្រីតាន់សម័យគេនេះចាក្រៅពីហ្នឹងស្លៀកចិត្តប៉ុន្តែយូរមានសិចស៊ីមួយស្លៀកសពុតខ្លីអីមួយមានណាបងប្អូនចាតាមពិតខ្ញុំចូលចិត្តតែស្ងប់ស្ងាត់ទេតែគាត់ថាមកហើយដើរលេងទៅអញ្ចឹងណាហើយខ្ញុំមកដល់ Knot Place នេះគឺខ្ញុំមកដល់មិនមែនដើរលេងទេអង្គុយមើលគេបដ ாய் ទៅខ្ជិលដើរចូលទៅក្នុងនឹងមានអីក៏ខ្ញុំអត់បានទៅដែរមកខ្ញុំហត់ពេកជាអាទេសភ្លើងបងប្អូនអាទេសភ្លើងហ្នឹងខ្ញុំអត់បានអង្គុយទេណាឈរតោងបងប្អូនមនុស្សច្រើនម្លឹងយើងមានតែអង្គុយអីណាកើតបងប្អូនអញ្ចឹងឡើងលើអាទេសភ្លើងហ្នឹងឈរតោងឲ្យប្រឹងណាបងប្អូនយកទៅយកមកនិយាយពីហត់នោះហត់ដល់កហើយនេះអ្នកលក់ស្រីយូខ្ញុំឃើញមួយអញ្ចឹងណា99%ឃើញ1ឃើញ2ទេក៏ថតទៅកែវពីហ្នឹងអ្នកលក់គេប្រុសទេបងប្អូនហើយប្រហែលជាគាត់មិនជាវណ្ណៈទេសកលវណ្ណៈទី4អញ្ចឹងណាតូចទាបបំផុតបានគាត់មកលក់ខ្លួនឯងអញ្ចឹងទៅហើយនេះស្រីស្អាតគេដើរមកវិញជាមួយស្វាមីគេហ្នឹងខ្ញុំក៏លួចថតគេទៅបងប្អូនអើយជាទូទៅនៅប្រទេសឥណ្ឌាអ្នកលក់ភាគច្រើនជាមនុស្សប្រុសគេថាមនុស្សស្រីមានកូនពោះមករដូវហើយរាងកាយទន់ខ្សោយជាងមនុស្សប្រុសហេតុអីធ្វើបាបឲ្យមនុស្សស្រីទៅលក់ដូរទៀតអញ្ចឹងណាប្រុសចេញរស់ស៊ីស្រីនៅផ្ទះដាំបាយអញ្ចឹងណាបងប្អូនណាចាហើយនេះជាឈុតរៀបការរបស់ជនជាតិឥណ្ឌាបងប្អូនគេមានជាលក់ផងគេមានជាជួលផងតែភាគច្រើនគេទិញព្រោះអីមួយជីវិតគេការម្ដងគេអត់សូវជួលទេណាប៉ុន្តែក៏មានអ្នកជួលដែរវាមានចាប់ពី$45រហូតដល់$1000រហូតដល់$3000ណាបងប្អូនណាចាជាឈុតរៀបការរបស់គេអញ្ចឹងដើរលេងរួចហើយពួកខ្ញុំក៏នាំគ្នាឡើងអាទេសភ្លើងមកវិញគេសួរតែខ្ញុំសប្បាយអត់សប្បាយទេបងប្អូនហត់ណាស់ចាអរគុណបងប្អូន